នៅទីបំផត់ប្រធាន ಮಂತ್ರಿ អបរំរាជធានីភ្នំពេញណែនាំឲ្យគ្រឹះស្ថានអប់រំរងវិន័យបន្ថែមទៀតទប់ស្កាត់ទង្វើអសកម្មរបស់សិស្សនៅក្នុងសាលាស្វាកម្មប្រិមត្តវិលមកកាន់នយោបាយបរិមានជាតិនិងអន្តរជាតិថ្មីថ្មីពី Channel YouTube ក៏ដូចជា Facebook Page Admin Standard បើសិនជាប្រិមត្តពេញចិត្តនឹងការផលិតជាវីដេអូថ្មីថ្មីរបស់ Admin Standard នោះ សូមកុំភ្លេចចុចវីដេអូឬក៏ Subscribe ម្នាក់មួយផងលោកហែមស៊ីណារ៉េតប្រធានមន្ទីរអប់រំយុវជននិងកីឡារាជឋានីភ្នំពេញបានណែនាំដល់គ្រឹះស្ថានបាទអសកម្មទាំងអស់បន្តពង្រឹងនៅវិន័យឲ្យបានខ្ជាប់ជួនបន្ថែមទៀតដើម្បីទប់ស្កាត់រាល់សកម្មភាពឬទង្វើមិនសមរម្យឬអសកម្មរបស់សិស្សានុសិស្សមួយចំនួនតូចនៅក្នុងសាលាដែលຖືឲ្យប៉ះពាល់ដល់ប្រព័ន្ធអប់រំជាដើមមូល ការជំរុញឲ្យគ្រឹះស្ថានគ្រប់គ្រឹះស្ថានសិក្សាទាំងអស់បន្តពង្រឹងនៅវិស័យបំផែននេះបន្តពីមានការចែករំលែកនៅវីដេអូបាទคลิปខ្លីបន្តគ្នាពីពេញបណ្ដាញសង្គម Facebook TikTok អំពីករណីនាយកសាលាសេរីភាពក្រុងតាខ្មៅខេត្តកណ្ដាលវិយេសសិស្សស្រីក្នុងសាលាហាក់ដូចជាពេលសិស្សតํារងជួគោរពទង្ជៀតឬកំឡុងពេលសាលាផ្ដល់ព័ត៌មានអវ័យមួយដល់សិស្សអនុស្សា ដែលបណ្ដាលមកពីសិស្សមួយចំនួនបានយកអាវរបស់ខ្លួនសរសេរអសឬដាក់បានដាញ់លឺអាវជាអនុសាវរីយ៍ជាដើមថ្លែងប្រាំបណ្ដាញអ្នកសាព័ត៌មាននៅល្ងាចថ្ងៃទី16ខែកញ្ញាលោកប្រធាន ಮಂತ್ರಿ បានមានប្រសាសន៍ឲ្យដឹងថាខ្ញុំមានការសោកស្ដាយពេលឃើញសកម្មភាពនៅក្នុងបណ្ដាញសង្គមដែលមានក្មួយក្មួយមួយចំនួនតូចបានប្រព្រឹត្តទង្វើមិនគបបីដែលពួកគាត់ យុលថាជាសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋតាមពិតប្រជាពលរដ្ឋមានការយល់ច្រឡំខ្លះណាស់លោកប្រធានមនទីខាងលើបានបន្តទៀតថាប្រសិនបាគាត់គិតថាទៅលើនេះជាសិទ្ធិសេរីភាពក្នុងការបាញ់ចប់ការសិក្សាបាគាត់គួរតែធ្វើអ្វីផ្សេងឲ្យបានល្អប្រសើរជាងនេះដូចជាមានសិភៅគម្រងអនុសាសរីដែលគាត់អាចសរសេរពីពេកពេជ្រមានប័ណ្ណរូបថតនឹងថ្លែងអំណរគុណ នឹងចុះហានតលេខាទើបប្រសើរជាងទង្វើដែលគាត់បាននាំគ្នាបាទຖືឲ្យប៉ះពាល់ដល់ matching ខាងក្រៅវិញ្ញាណតម្លៃទៅលើការគ្រប់គ្រងរបស់នាយកសាលាលោកគ្រូអ្នកគ្រូនិងប្រព័ន្ធអប់រំទាំងមូលតែម្ដងព្រមទាំងຖືឲ្យមានការបានបងនៅទំនុកចាត់ពីសํานักអនាគមបាលនិង matching ជំនាញលោកប្រធានបន្ទិញ បានស pues ្ន tem... ើឲ្យបាទគ្រឹះស្ថានអប់រំទាំងអស់បន្តពង្រឹងวินัยបន្ថែមទៀតដើម្បីកុំឲ្យទង្វើអសកម្មទាំងនេះកាន់តែរីកធំបន្ថែមទៀតព្រោះថាទាំងគណៈនាយកនិងលោកគ្រូអ្នកគ្រូក៏ដូចជាក្រសួងបានខិតខំប្រឹងប្រែងអប់រំនិងមានគោលនយោបាយអប់រំដើម្បីឲ្យសិស្សានុសិស្សក្លាយជាសិស្សល្អកូនល្អនិងជាពលរដ្ឋល្អគំរូនៅក្នុងសង្គមលោកប្រធានបន្តីបានបញ្ថាំធិថាក្នុងនោះ មានដូចជាទី1ការអប់រំឲ្យមានចំណេះដឹងទី2ការអប់រំឲ្យមានបំនិនទី3ការអប់រំឲ្យមានក្រមសីលធម៌ល្អទី4ការអប់រំឲ្យមានអិរិយាបថល្អនិងទី5ការអប់រំឲ្យចេះរស់នៅក្នុងសង្គមលោកប្រធានមន្ត្រីបានបន្តបញ្ជាក់ថាទង្វើរបស់សហស្ថាប័នឧបត្ថម្ភដែលបានចាយច່າຍនៅក្នុងបណ្ដាញសង្គមនោះមិនមែនជាសេះមានសីលធម៌ល្អនិងអិរិយាបថល្អធ្វើជាកម្ពុជាល្អចម្ពោះ ស័ក្តិទូទៅនោះទីដូចនេះសូមលោកគ្រូអ្នកគ្រូនិងគណៈនាយកតាមគ្រឹះស្ថានសិក្សាជួយពង្រឹងវិន័យដល់បាសូវបន្ថែមទៀតដើម្បីការពីសិក្ដីថ្លៃថ្នូរនិងកិត្តិយសសាលានិងសិស្សានុសិស្សឲ្យបានល្អប្រសើរលោកប្រធានមន្ទីរបានអំពាវនាវដល់គ្រឹះស្ថានសិក្សាទាំងអស់ត្រូវបញ្ជ ih ឲ្យបានជាដាច់ខាតនិងជាអតិបរមាការប្រើអំពើហឹង្សាលើសិស្សព្រោះថាទ្រង់ អំពើហឹង្សាលើរាងកាយជាបទល្មើសពុលគឺត្រូវធ្វើយ៉ាងណាហៅគាត់មកអប់រំណែនាំលើការប្រសាទបាទនេះជាប្រសាទរបស់បាទប្រធានមន្ត្រីអប់រំយុវជននិងកីឡារាជជននេះភ្នំពេញបាទក្រោយពីមាននៅការបង្ខោះនៅវីដេអូឃ្លីបបាទលោកគ្រូគាត់បានវាយស្មាទៅលើសិស្សស្រីបាទឃើញថាតម្រង់ជូទេតែពាក់មូ បាទ <ranchiser> ព <the> <life> ាក you know ់អាវមានមួកក្របក្បាលជិតស្លង់បាទនេះបើសម័យ admin standard រៀនវិញបាទគឺគ្រប់ហើយបាទនេះគឺគ្រប់ហើយណាដាល់ចូលទៅថ្នាក់រៀនទៅមុខគ្រូអត់រៀនមើលផងនេះសូមជម្រាបបងប្អូនមិនដូចបងប្អូនឥឡូវនេះដាល់ឃើញគ្រូសឹងបុកគ្រូទេរាល់ថ្ងៃនេះសើុមួយចំនួនធំមិនសើុជាផ្ដាល់តម្លៃឲ្យគ្រូប៉ុន្មានទេណាបងប្អូនគូកិតឡើងវិញគ្រូគឺជាមេត្តា បីដាទី2របស់របស់យើងមិនមែននេះយើងមិនមិនផ្ដោលតម្លៃឲ្យពួកគាត់ទេណាឃើញគ្រូដើរត្រង់ខ្លួនមើលដើរត្រង់ខ្លួនផងណាទី6ទី7បាទពីមុនណាណាអេ ඩ් មីនតង់ដើររៀនណាទី7បាទវាយសុបតិះនេះញ័យត្រង់មកបាទរៀននៅសាលាស្លឹកណាទាញប្រទេសណាទាញអាអាអា ប qu la... la... um... ្រតិហឫត័យនៅវៃគ្នាស្លឹកហឹងបាទម៉ោងបរាំងម៉ោងកណិតអីនេះបាទដឹងតែត្រូវហើយណាចាំទុកទៅធ្វើប៉ុនទៅបងប្អូននេះឥឡូវនេះនោះបាទសាលាផ្ដោសិលសេរីភាពប្រពន្ធនេះណាឲ្យយើងនេះទទួលបានការអប់រំល្អហើយបាយជានំគ្នាភ្លឺតភ្លឺតនេះមិនយល់ថាអ வை ជាការជាកន្លែងអប់រំអ வை ជាកន្លែងសបាយ អ្នកខ្លះទៅអាឡេអាឡូនៅក្នុងសាលាហ្នឹងក៏មានដែរអត់ដឹងថាកន្លែងហ្នឹងជាកន្លែងអប់រំទេនេះតែហ្នឹងជាកន្លែងអប់រំឲ្យយើងហ្នឹង២អ្នកលងឹតលងងទៅជាអ្នកភ្លឺមានន័យថាយើងនៅកន្លែងងងឹតយើងទៅកន្លែងសកស្ងាហ្នឹងធ្វើឲ្យយើងភ្លឺនេះមិនមែនយើងទៅដល់កន្លែងសកស្ងាយើងមិនភ្លឺយើងរឹតតែងងឹតទៀតបាទនេះគឺចប់ហើយប្រិមត្តបាទខ្ញុំឃើញបាទមួយចំនួនឲ្យខ្ញុំស្នើសូមដល់ក្រសួងព ਿਆ ព័ន្ធទាំងអស់ បាទបាត់ចោលតែម្ដង TikTok គ្មានប្រយោជន៍អីទេដល់សង្គមខ្ញុំគិតថាគ្មានទេបាទ TikTok អត់មានប្រយោជន៍អីទេមានតែរឿងចំអិចំអះរំនេះចំតែងចំតបបង្ហាញកេរម៉ែកេរអ៊ើតាមម្ដាយសង្គមខ្ញុំឃើញសិសសាលាបាទខ្ញុំមកដល់ថាសិសឬក៏មិនសិសតែពាក់ឯកសន្តានសិសបាទរំអាឡេអាឡូពាក់វេនតានេះពាក់មុករំអូគេលោគេណានេះអូយខ្ញុំឃើញហើយខ្ញុំអាសូមម៉ែអ៊ើនោះ បាទសូនត្រូងណា5ម៉ែ5អឺទៅរៀនបាទទៅរៀនម៉ែនអ្នកទៅរៀនម៉ែននឹងខ្ញុំនិយាយមួយចំនួនដល់បងប្អូនបាទខ្ញុំនិយាយមួយចំនួនហើយនៅពេលមុននេះបាទទីបំផុតអាណាព្យាបាលនឹងសើចចូលខ្លួនទទួលកំហុសចំពោះបញ្ហាមិនគោរពវិន័យសាលាខេត្តកណ្ដាលយោងតាមការចុះផ្សាយរបស់ BTVN នៅថ្ងៃទី16ខែកញ្ញាឆ្នាំ2022 បាននឹងដឹងថាគណៈគ្រប់គ្រងសាលាវិទ្យាល័យហ៊ុនសែនសេរីភាពក្រុងតាខ្មៅខេត្តកណ្ដាលបានដោះស្រាយបញ្ចប់លឺករណីអសិសសសេលើអាវបង្ខោះតាមបដានសង្គមដោយអាណាព្យាបាលនិងសិស្សចូលខ្លួនទទួលកំហុសសងខាំងរឿងសិស្សមិនគោរពវិន័យរបស់សាលាលោកមុំសធានីនាយកវិទ្យាល័យហ៊ុនសែនសេរីភាពក្រុងតាខ្មៅខេត្តកណ្ដាលបានថ្លែងប្រាប់ BTV នៅពេលមុននេះថានៅក្នុងហេតុការណ៍សិស្សធ្នាក់ទី12 7800អ្នកប្រមូលផ្ដុំគ្នាធ្វើសហកម្មភាពគូររូបចោហាតលេខានិងសសេឈ្មោះនៅលើអាវសក្រោយការប្រឡងឆោមាសទី2ចប់នៅថ្ងៃទី14ខែកញ្ញានេះគណៈគ្រប់គ្រងសាលានឹងសិស្បានសហគមន៍ប្រមូលអាវដាល់សសេនោះមានប្រមាណជាង300អាវអាណាព្យាបាលបានសិស្បានថ្លែងថា ក្រោយឃើញបណ្ដាញសង្គមសារព័ត៌មានបង្ហោះផ្សាយរូបគ្រូវាយស្មាកូនស្រីលោកស្រីមានការតក់ស្លុតនិងបានណែនាំកូនត្រូវគោរពវិន័យសាលាកុំប្រព្រឹត្តទៅធ្វើកំហុសឆ្គងហើយលោកស្រីក៏បានស្នើសុំបណ្ដាញសារព័ត៌មានបានសង្គម Facebook ជាដើមជាពិសេសបងប្អូនមហាជនសូមបញ្ចុះខមមិនប្រមាថកូនស្រីដើម្បីឲ្យកូនស្រីស្រួលអារម្មណ៍ចូលរៀនធម្មតាវិញនិងត្រៀមប្រឡងបាក់ឌុបនៅពេលឆាប់ឆាប់ខាងមុខនេះ ណែនាំពាកក្រសួងអប់រំយុវជននិងកីឡាឯកឧត្តមរស់អសុវិចារបានសរសេរសាគាំទ្រដំណោះស្រាយរួមរៀបអនុភាពបាល់ស្ើសក្នុងគណៈគ្រប់គ្រងសាលានេះហើយក៏សូមថ្លែងអំណរអគុណចំពោះមហាជនដែលបាននឹងបន្តចូលរួមសហការរួមទាំងផ្ដាល់ដំណឹងក្នុងនៃចូលរួមលើកកម្ពស់គុណភាពអប់រំកម្មវិជ្ជាជាពិសេសនោះការលុបបំបត្តិអង្គរហង្សាដែលត្រូវការការចូលរួមពីគ្រប់ទូអង្គពាក់ព័ន្ធ រូមទាំងមេដាបៃតាបាទគ្រប់រូបផងដែរអញ្ចឹងបានអ្នកមេញធ្វើនេះលោកពូធ្វើនេះគឺត្រំត្រូវហើយការអប់រំមិនមែនដាក់បន្ទុកទៅលើតាគ្រូទេម៉ែឪក៏ជាក៏ជាអ្នកអប់រំដែរពិសេសបំផុតគឺម៉ែឪនឹងហើយជាអ្នកណែនាំហ្នឹងបាទនោះជាអ្នកណែនាំហ្នឹងកូនរៀនប៉ការ៉េអូពូជនេះពូជអញនេះ អៃមើលអើមើលពូជអញរៀនចេះរៀនប៉ការ៉េប៉ការ៉េណាស់ណេះកូនទៅរៀនរៀនប៉ការ៉េមកពីពូជសើខូចថាមកពីគ្រូមិនកើតម៉េចត្រូវអត់ត្រូវទេមិនមែនខ្ញុំនិយាយកាន់ជើងគ្រូទេខ្ញុំនិយាយដល់ត្រង់ឋានៈទី1ទី2ទី3កាលពីឆ្នាំ1997 98នេះ បាទក្មេងក្មេង8990បាទរៀនណាតម្រាំចូលរៀនកាលនោះអាយុច្រើនច្រើនដែរបាទថ្នាក់ទី1អី97បាទទី2ទី3អីហើយខ្ទង់98 99អូបាទព្រៃមកអត់បានទេបាទកាលនោះធំធំហើយតម្រាំបានចូលរៀនណាមានប្រវ័យហើយញឹងລະខ្ជីខ្ញុំប្រាប់ខ្ញុំប្រាប់ គ្រូវាយស្នាមស្នាមបាត់ដៃដាក់ផ្តអាបតជើងអាបតនឹងបតសេរីចាស់បាទវាយឡើងចង់ហុយផ្សែងមកដល់ផ្ទះវិញឈឺដៃឈឺដៃពុកខ្ញុំគាត់និយុកសាលាដែរបាទឪពុកខ្ញុំគាត់និយុកសាលាមួយដែរតែខ្ញុំមិនមែនរៀននៅសាលាគាត់ទេខ្ញុំរៀននៅសាលាផ្សែងបាទគាត់ធ្វើនិយុកសាលានៅរៀងឆ្ងាយជាងខ្ញុំអត់ទៅរៀនមួយគាត់ទេ ខ្ញុំរៀនជាមួយម្ដាយខ្ញុំម្ដាយខ្ញុំជកជាគ្រូដែរបាទខ្ញុំរៀននៅសាលាមួយគាត់ឋានៈទី1ទី2បាទកាចបំផុតគ្រូសាស្ត្របាទគ្រូឋានៈទី1គ្រូឋានៈទី2និងឋានៈទី3កាចកាចកំពូលប្រិមមខ្ញុំនិយាយទីចောက်ដាក់ចောင်းហុយផ្សែងបាទដៃកបาลនិយាយពើកអស់ហើយបើថាពង្រៀនអញ្ចឹងហ៊ានតែងាកចំណោមគ្នាកបาลដីសអនោះបាទចោតប៉ោងកបาล មកតែវិញឈឺដៃសູ່អាយតរៀនត្រូវអីដៃហ្នឹងគ្រូវាយវាយថែមទៀតបាទររឿងសູ່ផោលហើយបាទវាយថែមទៀតឲ្យអាយតរៀនមែនឲ្យអាយទៅអញឯញ៉ៃនឹងសាលាទេបាទនឹងនិយាយពីសម័យមុនហើយខ្ញុំក៏មិនបន្ទោសបងបងសម័យនេះដែរបាទដោយសារតែសិតបាទវាទលំទលាយណាប្រែមិនបាទសិតទលំទលាយ អញ្ចឹងតាកតូនតឹង program នេះក៏មានតែប្រព័ន្ធនឹងដែរបងប្អូនចូលរួមបញ្ចេញមតិយោបល់ម្នាក់មួយផងជាចុងក្រោយ admin standard សូមជម្រាបលា